អនុញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីបងប្រុសបងក្អើតរបស់មីខ្លងចាប់ជំរិតតបទៅអ្នករិះគុណក៏អុយនិន្ទាបងប្រុសខ្លួនគ ਨੇ ស្លាប់ហើយអុយទៅឲ្យបានសុខផង នៅថ្ងៃទី1ខែមីនាឆ្នាំ2021កន្លងទៅនេះមានករណីប្លន់ជំរិតលុយ1លានដុល្លារនៅចំណុចបុរីអង្គរភ្នំពេញដែលការប្លន់នេះមិនបានសម្រេចដោយអ ுக ្រិតិជនទាំង4នាក់ត្រូវបានបាញ់បង្រ្កាបដោយដៃសមត្ថកិច្ចតាមប្រភពព័ត៌មានបានឲ្យដឹងថាម្នាក់ក្នុងចំណោម4នាក់គឺមានអត្តសញ្ញាណជាជនជាតិខ្មែរឈ្មោះអឹមសវណ្ណរតន៍អាយុ21ឆ្នាំស្នាក់នៅផ្ទះលេខ128ផ្លូវលំភូមិ រាជរងសង្កាត់កំពង់សំណាញ់ក្រុងតាខ្មៅខេត្តកណ្ដាលជាមេខ្លងនៃការប្លន់ចម្រិតនេះដោយលែកនេះពេលថ្មីថ្មីនេះក្រោយការស្លាប់របស់មេខ្លងអូក្រិតតិជនប្លន់ចម្រិតសង្កេតឃើញថាសាច់ញាតិរបស់គេម្ដនបានបញ្ចេញអារម្មណ៍យ៉ាងកំសត់ផងដែរកញ្ញានៅ Facebook ដែលអាចអាចថាជាបងប្រុសរបស់មេខ្លងអូក្រិតតិជនបានធ្វើការ ដ <đó> ោប្រូហ្វ াইল កញ្ញានៃរបស់ខ្លួនដើម្បីការຕົកប្អូនប្រក្រុយការដោនេះសង្កេតឃើញថាមានអ្នកលេងបណ្ដាញសង្គមមួយចំនួនបានចូលទៅខមមិនដោយមានអ្នកចូលរួមរំលែកຕົកនិងមានអ្នកបញ្ចេញមតិលក្ខណៈឌឺដងផងដែរដោយការឌឺដងនេះបងប្រុសរបស់ជនល្មើសបានបញ្ចេញប្រតិកម្មយ៉ាងកំសត់ដូចនេះថាមនុស្សស្លាប់ហើយគុំតាមនិន្ទាគ្នាទៀតអី តើហោសសកម្មអោយគ្នាទៅគ្នាខុសមួយគ្រាហើយក៏ត្រូវស្លាប់ទៅហើយអោយគ្នាទៅអោយបានសុភមង្គលខ្ញុំជាបងប្រុសក៏មិនចង់អោយប្អូនធ្វើខុសបែបនេះដែរចា៎នេះគឺជាការលើកឡើងរបស់បងប្រុសបង្កើតមេអ ுக រឹតជនដែលជម្រិតទេប្រាក់1លានដុល្លាររូបលោកដែលជាបងប្រុសបង្កើតសំណូមពរដល់មហាជនសូមឈុំនិនតាគ្នាទៀតទៅ គ្នាស្លាប់ហើយខ្ញុំក៏មិនចង់ឃើញប្អូនប្រុសធ្វើខុសបែបនេះដែរប៉ុន្តែគ្នាកឹតខុសមួយគ្រាហើយក៏បានស្លាប់ទៅហើយសូមអហោសកម្មឲ្យគ្នាទៅចាការលើកឡើងរបស់លោកគឺបន្ទាប់ពីមានការបញ្ចេញមតិមិនល្អជាច្រើនចំពោះនឹងរឿងនេះដោយសារតែមានឈ្មោះជាអករតជនជាការពិតណាស់រឿងនេះបើសិនជាគ្មានការដឹងអំពីផែនការមុនប្រហែលជាប្អូនប្រុសរបស់រូបលោក អាចឈានដល់ការប្លន់សំឡាប់ក៏ថាបានដែរចាឲ្យតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា